បងប្អូនសុភាពនារីឬក៏បងប្អូនស្ត្រីយើងដែលគាត់កំពុងតែខ្លួនគាត់ក្តៅស្ទិញអត់សូវឡើងគីឡូស្គមដូចតែខ្ញុំអញ្ចឹងចាអ្នកបញ្ចូលសម្លេងគាត់ស្គមដែរចាអញ្ចឹងហើយថ្ងៃនេះក៏មកប្រាប់វិធីសាស្ត្រដើម្បីឲ្យខ្លួនយើងហើយនឹងសាច់ឈាមយើងត្រជាក់ឡើងវិញអញ្ចឹងណាហើយគេងលក់ស្រួលណាអញ្ចឹងហើយបងប្អូនធ្វើទឹកព្រើត្រជាកម្មនឹងញ៉ាំទៅបងប្អូនអត់ខុសទេព្រោះថាព្រើត្រជាកម្មទាំងអស់ហ្នឹងគឺសិតសឹងតែជារបស់ធម្មជាតិយើងណាបងប្អូនហើយបងប្អូនអាចប្រមទិញនៅទីផ្សារក៏បានឬក៏កំងតាមអនឡាញក៏បានដែរហើយក្នុងមួយឈុតមានចំនួន12មុខហើយ12មុខហ្នឹងគឺមានប្រមាណមុខយកមកត្រាំមកបងប្អូនមានទាំងជាប់ប៉េះឬប្រជាកម្មហើយនឹងស្អីគេទេមួយមុខទៀតមានទាំងក្របឈូកក្របអីហ្នឹងបងប្អូនគឺត្រូវការត្រាំហើយប្រមាណមុខទៀតហ្នឹងគឺយើងគ្រាន់តែលាងទៅបានហើយក្នុងហ្នឹង12កញ្ចប់ហ្នឹងគឺគេមានស្ករក្រាមស្រាប់ហ៎បងប្អូនស្ករក្រាមហ្នឹងគឺថាគឺជាស្ករធម្មជាតិបងប្អូនមិននៅពេលដែលយើងញ៉ាំហើយគឺអត់ធ្វើឲ្យយើងខាសកឬក្តៅកអីទេហើយនេះគឺជាព្រើត្រជាកម្មដែលខ្ញុំត្រាំរួចស្រេចបងប្អូនហើយរបស់ទាំងអស់គឺសិតតែខ្ញុំលាងឲ្យស្អាតហើយចឹងហើយគឺយើងលាងហើយគឺយើងទុកវាម្លាយទៅឥឡូវយើងមកដាំទឹកឲ្យពុះសិនហើយបរិមាណមួយកញ្ចប់គឺយើងត្រូវការប្រើទឹក4លីត្រណាបងប្អូនហើយកុំភ្លេចលួយអំបិលមួយស្ព្រាកាហ្វេផងណានៅពេលដែលទឹកយើងដាំពុះហើយគឺយើងចាក់ក្របឈូកទៅនិយាយចំទៅគឺរបស់ណាដែលរឹងណាគឺយើងចាក់ចូលមុនឈុតព្រើត្រជាកម្មនេះមានមួយចំនួនគឺខ្ញុំអត់ស្គាល់ឈ្មោះទេបងប្អូនមានមួយចំនួនទៅគឺខ្ញុំស្គាល់ឈ្មោះហើយខ្ញុំមើលក្នុងវីដេអូហ្នឹងហើយគឺខ្ញុំរៀបរាប់តែរបស់ណាដែលខ្ញុំស្គាល់ណាបងប្អូនហើយក៏សូមអធិស្ឋានផងដែរគឺខ្ញុំស្គាល់អស់ហើយបងប្អូនហើយចាបន្តមកទៀតគឺយើងចាក់ផ្លែមៀនអស់ពីផ្លែមៀនគឺយើងចាក់ពត្រាក្រហមយើងចូលទៅណាហើយបន្តមកទៀតហ្នឹងគឺផ្កាថ្មដូចប្រហែលជាផ្កាថ្មបងប្អូនអាហ្នឹងគឺយើងតម្រូវយើងត្រាំទឹកហើយគឺយើងលាងជាមួយអំបិលផងបន្តមកទៀតហ្នឹងគឺជាគូជីបងប្អូនអានេះក៏វាឆាប់ឆ្អិនដែរនិយាយចំរបស់ណាដែលឆាប់ឆ្អិនគឺយើងដាក់ក្រោយគេអញ្ចឹងណាហើយយើងកូរប្រហែលជា1នាទី2នាទីអីទៅហើយចាំយើងចាក់ត្រពាំងម្ជូរចូលចាត្រពាំងម្ជូរនេះហើយនឹងសរសៃមាសហ្នឹងបងប្អូនអាហ្នឹងក៏វាឆាប់ឆ្អិនដែរយើងដាក់ក្រោយគេទៅណាហើយយើងកូរដូចខ្ញុំនិយាយមិញយើងកូរ1នាទី2នាទីអីទៅគឺបានហើយយើងចាប់ដើមចាក់ជាបន្តទៀតមកអាហ្នឹងគឺជាជាប់ប៉េះបងប្អូននិយាយចំមកកញ្ចប់ហ្នឹងគឺសិតរបស់ដែលត្រាំហើយត្រូវ2 3ម៉ោងអីចឹងណាបងប្អូនហើយមកចំណោម12មុខហ្នឹងត្រាំអ្វីដែលត្រាំយូរជាងគេគឺព្រើត្រជាកម្មនឹងឯងគឺយូរខ្លាំងមែនតើបងប្អូនរហូតដល់8 9ម៉ោងបន្ទន់អញ្ចឹងណានេះបងប្អូនហើយនេះជាចុងក្រោយហើយគឺព្រើត្រជាកម្មនឹងឯងពោះស្តែរបស់ដែលញឺនឹងឆ្អិនអញ្ចឹងណាហើយបរិមាណទឹក4លីត្រនេះគឺល្មមខ្លាំងតែម្ដងបងប្អូនហើយគឺប្រើនិយាយចំទៅឆ្នាំងមួយហ្នឹងគឺខ្ញុំដូរលើកទី2បងប្អូនមួយដំបងប្រើឆ្នាំងទូជាងនឹងក៏ប៉ុន្តែដោយសារវាហៀថ្លៃវាហៀទៀតអញ្ចឹងហើយទៅយើងប្រើឆ្នាំងធំតែម្ដងទៅបន្តមកទៀតនេះគឺជាស្ករក្រាមបងប្អូនស្ករនេះអត់មានប៉ះពាល់ដល់សុខភាពទេគឺជាស្ករធម្មជាតិរបស់យើងអញ្ចឹងណាហើយសម្រាប់បងប្អូនដែលគាត់ធ្លាប់ធ្វើទឹកព្រើត្រជាកម្មនេះញ៉ាំឬក៏ធ្វើលក់អីហ្នឹងគឺបងប្អូនក៏គាត់នឹងដឹងហើយអញ្ចឹងហើយខ្ញុំធ្វើវីដេអូនេះគឺសម្រាប់តែបងប្អូនណាដែលគាត់មិនដែរញ៉ាំហើយគាត់មិនដែរធ្វើសោះអញ្ចឹងទៅខ្ញុំក៏ធ្វើបង្ហាញជូនបងប្អូនតែម្ដងទៅជ័យចំទៅមកកញ្ចប់គឺចំណាយពេលមួយថ្ងៃបងប្អូនហើយចំណាយពេលយូរជាងគេគឺត្រាំហ្នឹងហើយយូរជាងគេហើយញ៉ាំហើយបងប្អូននៅតិចក្នុងហ្មងហើយរដូវយើងក៏មកទៀងទាត់ល្អទៀតបងប្អូនមកច្រើនគួរសមដែរអញ្ចឹងណាព្រោះដោយសារអីទឹកព្រើត្រជាកម្មសិតតែជារបស់ត្រជាក់បងប្អូនមិនមែនរបស់ក្តៅទេណាហើយទៅដល់ខែក្តៅមកបងប្អូនធ្វើទៅញ៉ាំទៅឆ្ងាញ់ណាស់ហើយគេលក់ស្រួលខ្លាំងមែនតើនិយាយចាំមិនថារដូវក្តៅឬក៏ខែត្រជាក់អីទេបងប្អូនអាចធ្វើញ៉ាំបានណាអត់បញ្ហាមិនប៉ះពាល់ដល់រដូវខែអីណានៃអត់ទេអត់មានប៉ះពាល់អីទេបងប្អូនឥឡូវទឹកព្រើត្រជាកម្មរបស់ខ្ញុំហ្នឹងគឺបានដួសហើយបងប្អូនដួសហើយយើងភ្លក់សាកមើលទៅបើថាស្ទើរផ្អែមយើងថែមស្ករបន្តិចទៅណាហើយចំពោះស្ករមកខ្ចប់គឺខ្ញុំអត់ប្រើអត់អស់ឲ្យបងប្អូនហើយខ្ញុំអត់សូវចូលចិត្តផ្អែមខ្លាំងទេបើសិនជាបងប្អូនចូលចិត្តផ្អែមខ្លាំងបងប្អូនដាក់ទាំងអស់ទៅអញ្ចឹងវីដេអូចែករំលែកអំពីធ្វើទឹកព្រើត្រជាកម្មក៏មានតែប៉ុណ្្នឹងទេអរគុណបាយ